ជម្រាបសួរលោកអ្នកនាងប្រិយមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីជាបន្តទៅទីនេះសូមអញ្ជើញទស្សនាព័ត៌មានក្នុងប្រទេសពីទូរទស្សន៍ព័ត៌មាន BTV សម្រាប់ថ្ងៃពុធ14កើតខែបឋមសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2566ត្រូវនឹងថ្ងៃទី22ខែមិថុនាឆ្នាំ2066ផ្ដើមព័ត៌មានដំបូងនៅក្នុងពេលនេះ នៅថ្ងៃនេះឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានថ្លែងតាមរយៈប្រព័ន្ធវីដេអូនៅក្នុងវេទិកាបណ្ដាញបច្ចេកវិទ្យានៃការប្រើប្រាស់និងការស្តុកទុកកាបូននៅអាស៊ីលើកទី1ថាកម្ពុជាបានចូលរួមចំណែកយ៉ាងច្រើនរួចទៅហើយលើការប្រើប្រាស់នៅប្រភពធម្មពលកកើតឡើងវិញដូចជាវារីអគ្គិសនីប្រភពធម្មពលដែលដោយពន្លឺព្រះអាទិត្យនិងជីវៈមច្ឆជាដើម វេទិកាដែលរៀបចំដោយក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មនៃប្រទេសជប៉ុននិងវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដើម្បីពិភាក្សាអំពីការប្រើប្រាស់បច្ចេកវិទ្យាចាប់យកប្រើប្រាស់និងស្តុកកាបូនទុកក្នុងតំបន់អាស៊ាននិងអាស៊ីបូព៌ាជាពិសេសក្នុងអំឡុងពេលដែលតំបន់នេះកំពុងត្រូវការផ្លាស់ប្តូរពីប្រព័ន្ធធម្មពលដែលផ្អែកលើឥន្ធនៈហ្វូស៊ីលមកជាប្រព័ន្ធធម្មពលដែលស្អា
ធាតុប៉ុន្តែទោះជាយ៉ាងណាកម្ពុជានៅតែបន្តពឹងផ្អែកប្រើប្រាស់ឥន្ធនៈហ្វូស៊ីលដើម្បីរក្សាសន្តិសុខធម្មពលនិងកំណើនសេដ្ឋកិច្ចរបស់ខ្លួនផងដែរការកាត់បន្ថយឧស្ម័នកាបូននៅក្នុងតំបន់អាស៊ានពិតជាមានសារៈសំខាន់ណាស់ពីព្រោះវាជាផ្នែកមួយនៃវិក្កយបង្កប់ប្រជាភាពដើម្បីប្រយុទ្ធប្រឆាំងនឹងបំរែបំរួលអាកាសធាតុនៅក្នុងអំឡុងពេលដែលចំណាយនៃឥន្ធនៈហ្វូស៊ីលនៅក្នុងលបាយថាមពលបច្ចុប្បន្នរបស់អាស៊ានមានប្រមាណ 70% ហើយចំនួននេះនឹងបន្តកើនឡើងថែមទៀតនាពេលអនាគតដើម្បីទប់ទល់នឹងកំណើននៃសេដ្ឋកិច្ចត្រូវការថាមពលបន្តទៀតកម្ពុជាក៏នឹងបន្តពឹងផ្អែកលើឥន្ធនៈហ្វូស៊ីលនៅឥន្ធនៈហ្វូស៊ីលដើម្បីរក្សានិរន្តរភាពនៃសន្តិសុខថាមពលនិងកំណើនសេដ្ឋកិច្ចរបស់ខ្លួនផងដែរដូចនេះការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលតាមរបៀបមួយស្អាតដែលប្រើប្រាស់វិជីវជាចាប់យកប្រើប្រាស់ក្នុងស្តុកកម្ពុជាទុកគឺជាកត្តាដ៏ចាំបាច់បំផុតឯដំអស់លោកលោកស្រីក្នុងនាមជាភាគីអនុសញ្ញាបំរែបំរួលអាកាសធាតុក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិកម្ពុជាបានដាក់បង្កល់នូវសេចក្តីប្តេជ្ញាចិត្តរបស់ខ្លួនក្នុងការចូលរួមចំណែកផ្នែកជាតិឆ្លើយតបនឹងបំរែបំរួលអាកាសធាតុកាលពីឆ្នាំ2015កន្លងទៅនេះកម្ពុជាទទួលស្គាល់អំពីសេចក្តីត្រូវការក្នុងការចូលរួមចំណែកប្រយុទ្ធប្រឆាំងនឹងបំរែបំរួលអាកាសធាតុតាមគោលការណ៍ជាបញ្ហារួមក៏ប៉ុន្តែការទទួលខុសត្រូវនិងសមត្ថភាពប្រទេសនីមួយៗខុសៗគ្នាជាមួយនឹងសិទ្ធិក្នុងការអភិវឌ្ឍប្រកបដោយជារូបភាពរបស់ប្រទេសដែលកំពុងអភិវឌ្ឍកម្ពុជាគឺជាប្រទេសមួយដែលបញ្ចេញអូស្មង់កាបូនតិចតួចហើយក៏ជាប្រទេសដែលប្រឈមមុខពួកទល់នឹងផលប៉ះពាល់បង្កើតឡើងដោយបំរែបំរួលអាកាសធាតុផងដែរក្នុងន័យនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរថាវេទិកាថ្ងៃនេះជាឱកាសមាសសម្រាប់ចែករំលែកចំណេះដឹងនិងបទពិសោធន៍ស្ដីពីបច្ចេកវិទ្យានៃការចាប់យកមកប្រើប្រាស់និងស្តុកកាបូនទុកដែលមានទស្សនវិស័យប្រើប្រាស់កាបូននិងស្តុកទុកកាបូននៅក្នុងឧស្ម័នដែលភាយចេញពីការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលជាពិសេសវិស័យថាមពលឆ្នាំ2020ប្រភពផ្គត់ផ្គង់ថាមពលបឋមរបស់កម្ពុជាមាន 60% បានមកពីឥន្ធនៈហ្វូស៊ីលក្នុងនោះមានធ្យូងថ្មនិងប្រេងនិង 40% ទៀតបានមកពីប្រភពកកើតឡើងវិញរួមមានវារីអគ្គិសនីប្រភពថាមពលដើរដោយពន្លឺព្រះអាទិត្យនិងជីវម៉ាសដូចនេះបើយោងតាមស្ថិតិបច្ចុប្បន្នប្រទេសកម្ពុជាបានរួមចំណែកយ៉ាងច្រើនរួចទៅហើយក្នុងការបញ្ចូលចំណែកមួយដ៏ធំនៃប្រភពកកើតឡើងវិញទៅក្នុងប្រភពផ្គត់ផ្គង់បឋមទៅក្នុងលបាយនៃប្រភពថាមពលទោះជាយ៉ាងនេះក្តីឯកឧត្តមរដ្ឋមន្ត្រីបញ្ជាក់ថាកម្ពុជានៅតែយល់ឃើញថាប្រភពថាមពលរបស់កម្ពុជានៅតែបន្តពឹងផ្អែកលើការប្រើប្រាស់ឥន្ធនៈហ្វូស៊ីលនាពេលអនាគតដូច្នេះវាជាសេចក្តីត្រូវការដែលត្រូវតែធានាថាឥន្ធនៈហ្វូស៊ីលដូចជាធ្យូងថ្មប្រេងឧស្ម័នធម្មជាតិជាដើមត្រូវបានប្រើប្រាស់តាមរបៀបបច្ចេកវិទ្យាមួយដែលស្អាតជាងមុន។